សូមជម្រាបសួរនិងសួស្តីជាបឋមខ្ញុំសូមសម្ដែងការគោរពទៅដល់អាដាមលោកជំទាវលោកលោកស្រីលោកនាងកញ្ញាជាទីមេត្រីដែលកំពុងតែស្ដាប់នៅវីដេអូមួយនេះអឺមុននឹងឈានទៅដល់ការពន្យល់នៅមេរៀននិងលំហាត់សិស្សពូកែថ្នាក់ខេត្តរបស់យើងខ្ញុំបាទសូមពន្យល់ឲ្យច្បាស់ថានេះគឺជាវីដេអូដែលនិយាយអំពីការប្រឡងសិស្សពូកែថ្នាក់ខេត្តព្រៃវែងដែលទើបតែប្រឡងនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2026បាទលោកលោកស្រីនិងអ្នកនាងកញ្ញាមិនមានចំណាប់អារម្មណ៍ក្នុងការរៀននៅវិញ្ញាសាឬក៏សិក្សានៅចម្លើយដែលតាក់ទងជាមួយនឹងការប្រឡងសិស្សពូកែជ្រើសរើសទូទាំងខេត្តព្រៃវែងនោះទេលោកអ្នកស្រីនិងនាងកញ្ញាលោកជំទាវគ្រប់រូបគ្រប់ព្រះអង្គអាចចុចចេញពីវីដេអូនេះបានបើមានចំណាប់អារម្មណ៍ក្នុងការស្ដាប់អាចទៅជាមួយនឹងខ្ញុំបន្តនៅក្នុងវីដេអូនេះបាន OK អញ្ចឹងយើងទៅមើលនៅវីដេអូអឺខ្លឹមសារនៃវីដេអូនេះទាំងអស់គ្នា OK នេះគឺជាវិញ្ញាសាទី1នៃការប្រឡងសិស្សពូកែទូទាំងខេត្តព្រៃវែងនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2026ហើយនេះគឺជាវិញ្ញាសាទី1ដែលប្រព្រឹត្តទៅក្នុងរយៈពេល2ម៉ោងទៅលើមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី12ផងដែរដែលលំហាត់នៅវិញ្ញាសាទី1គឺមាននៅ7រម៉ាំងនិងវិញ្ញាសាទី2គឺមាននៅ7រម៉ាំងដូចគ្នាបើយើងមើលទៅយើងឃើញថាលំហាត់ធរណីមាត្រគឺមានតែមួយចំណែកឯវិញ្ញាសាទី2លំហាត់ធរណីមាត្រក៏មានតែមួយផងដែរហាក់ដូចជាមើលងាយទៅកាន់សមត្ថភាពសិស្សានុសិស្សនៅខេត្តព្រៃវែងជាខ្លាំងឥឡូវបើយើងមើលទៅរម៉ាំងទី1ទៅតើគេនិយាយអំពីអ្វី1 10ពិន្ទុបង្ហាញថាចំនួនគុត A ស្មើ13 2026បូក7ស្វ័យគុណ2026ដក2ស្វ័យគុណ2026ដក18ស្វ័យគុណ2026ចែកដាច់នឹង55គេឲ្យយើងបង្ហាញថាចំនួនគុតនឹងចែកដាច់នឹង55ឥឡូវបើយើងមើលទៅនេះគឺតាក់ទងជាមួយនឹង modulo ខ្លាំងមែនតើប៉ុន្តែបើយើងមិនចង់ប្រើ modulo ក៏មិនបានដែរមិនជាថ្មីទេប៉ុន្តែបើអ្នកទាំងអស់គ្នាមើលលំហាត់នេះឲ្យលំអិតទៅយើងឃើញថា55នេះយើងអាចបំបែកទៅជា11គុណជាមួយនឹង5នៅពេលដែលយើងអាចបំបែក11គុណនឹង5យើងគ្រាន់តែយក13 7 2 18ចែកនឹង11សិនមកឬក៏យើងបន្ទាប់មកគឺយើងធ្វើការយកអាលេខនឹងដដែលធ្វើការទៅចែកជាមួយនឹង5នៅពេលនោះយើងនឹងឃើញថាវាសំណល់វាបែបមិនយើងយកមកទូទាត់លតសោយទៅយើងឃើញថាវាពិតខ្លាំងណាស់អញ្ចឹងលំហាត់ហ្នឹងគឺវាដដែលដដែលទេអញ្ចឹងខ្ញុំសូមមិនធ្វើការវែកញែកនៃចម្លើយច្រើនជាមួយនឹងលំហាត់មួយនេះទេហើយលំហាត់ទី2គេដាក់ថា15ពិន្ទុគេមាន x y z ដែល x y z ស្មើ1 OK យើងមានផលបូកនៃចំនួនគត់ទាំង3នឹងស្មើ55និងផលគុណនីមួយនីមួយអានឹងហៅ CYC ស្មើ999ហើយគេឲ្យយើងគណនាតម្លៃ S OK លំហាត់នេះក៏វាមិនពិបាកអីដែរយើងឃើញថាកន្សំប៉ុណ្ណេះបើយើងធ្វើការតម្រូវភាគបែងទៅវាបានភាគបែងរបស់យើងគឺ x y z ហើយអានេះវាបាន x y បូក y z បូក z x ចឹងអាលើក៏យើងស្គាល់អាក្រោមក៏យើងស្គាល់គឺយើងធ្វើចេញបាត់ទៅហើយហើយចំពោះមកកន្សោមនេះវិញបើយើងតម្រូវភាគបែងទៅគឺយើងបានភាគបែងនេះគ្នាគឺ x y z ចំណែកអានេះគឺបាន x បូក y បូក z អាលើស្គាល់អាក្រោមស្គាល់ចឹងលំហាត់ហ្នឹងគឺយើងចេញមួយទៀតបាត់ទៅហើយចឹងលំហាត់ហ្នឹងខ្ញុំមិនធ្វើការកែស៊ីជម្រៅឬស្វែងយល់ស៊ីជម្រៅជាងនេះទេសូមលោកលោកស្រីនិងនាងកញ្ញាទាំងអស់គ្នាសូមធ្វើដំណើរជាមួយនឹងខ្ញុំបាទទៅកាន់នៅលំហាត់ទី3ទាំងអស់គ្នារមាំងទី3គេដាក់ថា10ពិន្ទុរកគ្រប់អនុគមន៍ f កំណត់ដោយ f នៃ x បូក1លើ x ដក2បូកជាមួយនឹង2 f នៃ x ដក2លើ x បូក1ស្មើជាមួយនឹង x តើយើងត្រូវធ្វើបែបនេះចំពោះអនុគមន៍នេះគេឲ្យរកអនុគមន៍ f មានន័យថាគេឲ្យរកអនុគមន៍ f fx fx ហ្នឹងស្មើប៉ុន្មានលំហាត់ប្រភេទនេះគ្នាយើងច្បាស់ជាស្គាល់នឹងធ្វើជាច្រើនមកហើយធ្វើឡើងត្រលន់ធ្វើឡើងសាំធ្វើឡើងធុញមកហើយលំហាត់ប្រភេទហ្នឹងគឺគេតាងតេហើយលំហាត់នេះចែកដល់នេះយើងមានតែមួយអនុគមន៍ទៀតបើមានតែអនុគមន៍ទេយើងអឺតាងតែអនុគមន៍ហ្នឹងទៅចឹងវាស្រួលជាងមុនដែរអញ្ចឹងណាលំហាត់ពីច្រើនអញ្ចឹងគេចេញមកអញ្ចឹងពេលខ្លះវាមាន2អនុគមន៍អញ្ចឹងទៅវាមានអនុគមន៍ fx និងអនុគមន៍ gx អញ្ចឹងវាតាង1តាង2តាង3តាង4តែនេះយើងតាមតាំងការយល់ឃើញមកយើងមកបាទអីដោះហ្នឹងតែតែលំហាត់ហ្នឹងគឺដឹងអាក្បួនហ្នឹងហើយបាច់ប្រាប់ក៏ដឹងដែរ OK ឥឡូវយើងទៅមើលនៅលំហាត់ទី10រមាំងទី4វិញម្ដងគឺ15ពិន្ទុ គេថាគេមានឫសសមីការ x អងរហូតទៅដល់ x 2026ដែលផ្ទៀងផ្ទាត់លក្ខខណ្ឌពីផៃលើ6រហូតទៅដល់ផៃលើ2គឺមុំទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងផៃលើ6ទៅដល់ផៃលើ2គឺស្ថិតនៅក្នុងកាតរង់ទី1អញ្ចឹង sin cos គឺត្រូវតែបូកទាំងអស់ចឹងទៅបើយើងគេឲ្យយើងកណនាតម្លៃធំបំផុតឬក៏តម្លៃអតិបរមានឹងឯងអាចាតអតិថាអតិបរមា y ស្មើ sin x 1បូក sin x 2បូកចុចចុចរហូតដល់ sin x 2026គុណជាមួយនឹងកន្សោមប៉ុន្តែតែជាប្រភាគ1ទៅលើវិញ OK លំអឺរបៀបនេះគឺវាចេញមកគឺរំលឹកខ្ញុំបាទនៅរូបមន្ត AM ជា M មួយដែលគេថាចែកគេថាបើយើងមាន1លើ x បូក1លើ y គឺធំជាងឬស្មើ2ឬ1នៅលើ x y ហើយបើយើងមាន x បូក y ធំជាងឬស្មើ2ឬ x y នេះគឺហៅថាវិសមភាព AM ជា M គឺយើងគ្រាន់តែយកអាពីរនឹងគុណគ្នាមកគឺយើងនឹងទទួលបានកន្សោមមួយនេះគុណគ្នាអញ្ចឹងយើងបាន4គុណអាពីរនេះយើងស្មូលគ្នាអស់ហើយគឺសល់4អញ្ចឹងទៅតាមអនុវត្តតាមលក្ខខណ្ឌខាងលើមួយនេះយើងអាចទាញបាននៅលក្ខខណ្ឌនេះតែម្ដងអញ្ចឹងលំហាត់ហ្នឹងក៏អត់ចោទជាបញ្ហាអីដែរចំពោះគ្នាយើងសម្រាប់ការដោះស្រាយអញ្ចឹងយើងទៅរមាំងទី5លំបាន15ពិន្ទុតាំង A0 រហូតដល់ AN ជា suite នៃចំនួនពិតដែលផ្ទៀងផ្ទាត់ទំនាក់ទំនង A0 ស្មើ3និងទំនាក់ទំនងមួយនេះ3ដក AN បូក1បូកកតា6បូក AN ស្មើ18គេឲ្យយើងកណនា sigma គឺផលបូកបាទបងនៃ1លើ AK អញ្ចឹងអីដែលយើងត្រូវរកគឺយើងត្រូវរក AK សិនមិនមែនកំភ្លើង AK របស់សហរដ្ឋអាមេរិកដែលបានផលិតនឹងមានភាពធន់តាន់ក្នុងការបាញ់នៅក្នុងសង្គ្រាមទេប៉ុន្តែ AK នេះគឺមានន័យថាគេឲ្យយើងរក AK មិនមែនរក AN ទេប៉ុន្តែបើយើងរក AN ស្មើប្រមាណនោះ AK ក៏ស្មើប៉ុណ្្នឹងដែរក៏ដូរ N ដាក់ K ចឹងទៅគ្នាយើងគ្រាន់តែលំហាត់ហ្នឹងគឺវាសាមញ្ញទេគឺយើងយកកន្សោមនេះយកទៅដោះស្រាយយើងពេលយើងដោះស្រាយចេញហើយទើបយើងយកអាសូនេះទៅប្រើចឹងលំហាត់ហ្នឹងគឺវាអត់ពិបាកទេដោយសារតែលំហាត់ switch គឺយើងដឹងហើយថា switch ឲ្យតែ switch សិបកាចេញអត់ផុតពី switch កម្រិតខ្ពស់ហើយយើងយក switch នេះមកពលាតមកនេះយើងយកអឺ3ដក AN បូក1កតា6បូក AN ហ្នឹងយកមកពលាតមកស្មើ18យើងយកមកពលាតមកបានមែនឥឡូវខ្ញុំពលាតសិនខ្ញុំខ្ញុំសរសេរនៅនេះ3ដក AN បូក1កតា6បូក AN ស្មើ18 OK អញ្ចឹងខ្ញុំរៀងព្រមបន្តិចដោយសារខ្ញុំរៀងពិបាកទៅសេអញ្ចឹង3គុណ6គឺ18ដកជាមួយនឹង3 AN ណាបូកតាដកជាមួយនឹង6 AN បូក1ដកជាមួយនឹង AN បូក1គុណជាមួយនឹង AN ស្មើ18ហើយយើងឃើញថាវា18យើងធ្វើការផ្ដាច់ចោលទៅហើយកន្លែងនេះគឺយើងទៅសេយើងយក6 AN បូក1ហ្នឹងយើងបោះមកខាងនេះមកឲ្យវាបូកហើយ AN បូក1ខាងនេះគឺយើងបោះមកដែរមកយើងបានដក AN បូក1 AN តែយើងបោះមកគឺគឺបូកឲ្យថាគឺបូកអញ្ចឹងគឺស្មើជាមួយនឹង3 AN ហើយយើងគ្រាន់តែចាប់ AN បូក1ជាកតានោះយើងបាន6បូក AN ហើយវាស្មើជាមួយនឹង3 AN នោះយើងបាន AN បូក1របស់យើងគឺស្មើជាមួយនឹង3 AN នៅលើ6បូក AN OK អញ្ចឹងយើងបានតំណាក់តំណង AN បូក1ជាមួយនឹង AN ហើយអានេះយើងដឹងហើយថាវាចូលរៀង switch កម្រិតខ្ពស់ដែលជាលក្ខណៈចុងក្រោយរបស់យើងនឹងដែលយើងត្រូវតាងដើម្បីរក switch AN បានគឺយើងត្រូវតាង AN បូក1ជាមួយនឹង AN នេះស្មើអីក៏បានដែរឥឡូវតាងស្មើនេះក៏បានយកយកនេះឬក៏តាងស្មើអីក៏បាន x ក៏បាន y ក៏បានយើងស្រែកយើងតាងហើយយើងតាងស្អីក៏បានដែរស្រែកយើងទៅឲ្យយើងស្រួលមើលអញ្ចឹងនៅពេលដែលយើងតាងតើអានេះមកថែមតាង x ចុះស្មើ 3x នៅលើ6បូក x អញ្ចឹងយើងរក x មករក x មកច្បាស់ជាឃើញដល់ការ៉េទី2ឯងដោយសារតែ x 6បូក x នេះវាស្មើជាមួយនឹង 3x អញ្ចឹងគុណបាន 6x បូក x ការ៉េដក 3x ស្មើ0អញ្ចឹង x ការ៉េបូក 3x ស្មើ0 x ស្មើ0 x ស្មើដក3 OK ឥឡូវរកឃើញរឹសហើយគឺយើងគ្រាន់តែជួសចូលទៅក្នុងរឹសរបស់យើងដែល switch កម្រិតខ្ពស់ហ្នឹងគឺខ្ញុំនឹងដាក់ link វីដេអូបរៀន switch អារបៀបហ្នឹងនៅខាងក្រោមវីដេអូអញ្ចឹងដោយសារតែវីដេអូហ្នឹងគេមានការពន្យល់ក្បោះក្បាយគឺខ្ញុំអត់ធ្វើការពន្យល់ទេដោយសារខាតពេលវេលាស្ដាប់ស្អីបើវីដេអូនោះវាគាត់និយាយក្បោះក្បាយជាងនឹងទៀតណោះអញ្ចឹងទៅស្ដាប់គាត់ទៅចាំខ្ញុំដាក់ link នៅខាងក្រោមឲ្យទៅស្ដាប់ហើយឥឡូវយើងមើលនៅរមាំងបន្ទាប់គឺរមាំងទី6គេដាក់ដោះស្រាយសមីការ10 x ដក 9y ស្មើជាមួយនឹង19លំហាត់នេះក៏ស្រួលដែរដោយសារវានៅលើគោកហ្មងណាខ្ញុំអត់ចង់និយាយមិនទេដោយសារលំហាត់ហ្នឹងគឺវានៅលើគោកដោយសារយើងយក19 19ហ្នឹងសរសេរទៅអីគេ19ហ្នឹងយើងសរសេរទៅជាអឺបាយធ្វើម៉េចឲ្យជាប់10មួយ9អញ្ចឹង10ការ៉េដក9ការ៉េឥឡូវស្មើប៉ុន្មាន100 9ការ៉េ81 100ដល់80សល់20បូក1យ៉ាច្រឡំបូក1អានេះដកតាដក1ស្មើប៉ុន្មានមិនស្មើ19ពិតអត់ពិតអញ្ចឹងយើងបែក19ទៅជាអាហ្នឹងយីទៀតបាន x ស្មើ2ស្មើ y ហើយបាទអាចាប់បាទ OK អញ្ចឹងយើងហើយមួយនឹងទៀតហើយចឹងទៅយើងបានប៉ុណ្្នឹងហើយហើយចុងក្រោយនេះគឺ ធរណីមាត្រមានតែមួយ20បន្ទុកទៀតណាអត់ចូលចិត្តហ្មងអ្នកដាក់ ធរណីមាត្រមកសើជាស្រ័យ OK អញ្ចឹង A B C ជាត្រីកោណយើងមានជ្រុង13 15និង14ឥឡូវគ្នាយើងបានជ្រុងប៉ុណ្្នឹងហើយធ្វើឲ្យបានឥឡូវយើងមើលតំណតំណងជ្រុងហ្នឹងសិនបាទវាចូលតំណតំណងអីអត់ OK ឥឡូវបើយើងមើលទៅយើងឃើញថា15គឺធំជាងគេអញ្ចឹង15ការ៉េស្មើ14ការ៉េបូក13ការ៉េស្មើអត់ខ្ញុំខ្ញុំកាត់កាសូមើលសិនចាំតិចចាំតិចគិតកាសូមើលសិនអូយយយជិលគុណលេខតែតែប្រឡងសិបកែគេគិតកាសូអត់ខ្ញុំអត់ដឹងហ៎គេគិតកាសូអត់អ្នកដឹងជួយប្រាប់តិចមើលថាគេឲ្យគិតកាសូអត់បើគេឲ្យគិតកាសូអាងយកកាសូទៅជា365 225អូអញ្ចឹងអត់ទេអត់ដូចទេអញ្ចឹងយើងវាពីតកអត់ចូលចូលពីតកទៅសោចយ៉ាស់មាត់ OK អញ្ចឹងនៅចំណុច D E F នៅលើជ្រុង A B B C A C រៀងគ្នាអញ្ចឹងរៀងគ្នាហ្នឹងគេចង់មានន័យថាអូម៉ាថាជ្រុងនេះ A B អញ្ចឹងអីដែលនៅហ្នឹងគឺនេះ D ហ្នឹង D ហ្នឹងគឺនៅលើ A B ហ្នឹងឯងហើយដល់ពេល B C នេះវាហើយ E នេះវានៅលើ B C ហើយ F នេះវានៅលើ A C អញ្ចឹងมันគេដាក់រៀងគ្នា C អញ្ចឹងវាស្រួលយើងអត់ចាំបាច់សេមួយមួយគេដាក់ដែល AD នៅលើ AB ស្មើ x ហើយនេះតំណតំណងមួយហ្នឹងដល់ពេលហើយគេឲ្យយើងកណនីរផ្ទៃកាឡានៃត្រីកោណ D E S OK គេឲ្យយើងឲ្យគេឲ្យតំណតំណងនេះមួយទៀត OK អញ្ចឹងយើងធ្វើម៉េចឥឡូវយើងខ្ញុំអត់កាយជាកំណែខ្ញុំវិភាគឥឡូវខ្ញុំវិភាគថាបាទនេះបើយើងមានបន្ទាត់ក្រិតហើយយើងគូសឲ្យដូចហ្មងគូសឲ្យណានឲ្យលយហ្មងយើងគូសមកចឹងចឹងចឹងដឹងត្រីកោណស្អីស្អាតណា OK ចឹងត្រីកោណ AB 13 BC 15 AC 14ដឹងណាវែងយ៉ាងណាទៅតាមហ្នឹងតាមសមាជីវ OK អញ្ចឹងខ្ញុំភ្ជាប់នេះវិញមកអត់ថងទៀតអញ្ចឹងនេះ15អញ្ចឹងគេថា D នៅលើ AB អញ្ចឹង D ឥឡូវខ្ញុំដាក់កដាលកដាលឲ្យវាស្អាតអឺ E នឹងនៅលើ BC ច្រឡំសរសេរ BC មកវិញហ្នឹងខ្ជិលកាត់ខ្ញុំខ្ញុំខ្ជិល edit ខ្ញុំខ្ជិល edit ក្នុង CapCut ចឹងទៅខ្ញុំដាក់ទាំងដុលមកអញ្ចឹងអាហ្នឹងវា E ហើយដល់ពេលអានេះវា F ហើយគេឲ្យយើងរកត្រីកោណ3ហ្នឹងអឺផ្ទៃនៃត្រីកោណហ្នឹងយើងភ្ជាប់អ៊ុយស្អាត OK យើងភ្ជាប់មកអានត្រីកោណហ្នឹងហើយហើយគេប្រាប់តំណតំណងនេះឆុងអឺ AD ហ្នឹងនៅលើ AB ប៉ុណ្នេះនៅលើប៉ុណ្នេះស្មើ x ប៉ុណ្ណឹងស្មើហ្នឹងស្មើ x អញ្ចឹងមានន័យថាជ្រុង AD ហ្នឹង ស្មើជាមួយនឹង x គុណជាមួយនឹង AB ហើយអឺ AB របស់យើងស្មើគេ AB របស់យើងស្មើ AD បូកជាមួយនឹង BD ត្រូវចាំហងកុំភ្លេចអាហ្នឹងចឹង OK ហើយខ្ញុំអត់តន់រកហ្នឹងទេលុបពីខ្ទេចចាស់ចាប់បដ ாய் ហើយគេឲ្យយើង BE លើ BC នេះស្មើ Y ហើយ CF លើ CA នេះស្មើ Z ហើយគេឲ្យតំណងមួយប៉ុណ្នេះមកឥឡូវយើងអាចសរសេរជាជានេះមកជួសចូលហ្នឹងក៏បានយកនេះមកជួសចូលហ្នឹងក៏បានប៉ុន្តែនេះយើងដឹងហើយថានៅពេលដែលយើងមានតំណងពីរនេះយើងអាចរកឲ្យគេបានប្រាប់ខ្ញុំតិចមកហា x បូក y បូក z លើកជាការ៉េស្មើជាមួយនឹង x ការ៉េបូក y ការ៉េបូកនៅ z ការ៉េបូកនៅ2អានេះអាគុណគ្នាមកញនេះអានេះអានេះតំណងនេះហារកមក OK អញ្ចឹងផ្ទៃកាឡាផ្ទៃកាឡាហៅតាមរូបមន្តអីគេផ្ទៃកាឡានៃត្រីកោណផ្ទៃកាឡានៃត្រីកោណតាមរូបមន្តអីគេមួយខ្ញុំអង្គុយរកនឹកសិនថាធ្វើតាមរូបមន្តអីគេចេញដោយសារយើងអត់ដឹងថាវាជាត្រីកោណអីហងហេរ៉ុងហេរ៉ុងហេរ៉ុងអីគេរូបមន្តហេរ៉ុងអាហេរ៉ុងហេរ៉ុងរកផ្ទៃកាឡាមែនហេរ៉ុងហេរ៉ុងផ្ទៃកាឡាដែរមែនបើលំហាត់ហ្នឹងយើងអត់មាន clue រមុំវាទេដោយសារយើងស្គាល់តែជ្រុងចឹងទៅអូហេរ៉ុងអាហេរ៉ុងហេរ៉ុងយើងអាចរកមុំបានត្រូវឯងព្រោះហេរ៉ុងហ្នឹងគឺជាមុំណាដោយសារតែខ្ញុំខ្ញុំគិតថាហេរ៉ុងពេតែតាមពិតហេរ៉ុងហេរ៉ុងគឺគេរកផ្ទៃកាឡាចាំចឹងខ្ញុំគិតខុសមួយជីវិតខ្ញុំហ្នឹង P ដក A គុណតាអឺ P ដក B P ដក C អញ្ចឹងហេរ៉ុងគឺរមន្តចឹងហើយ A ហ្នឹងស្អីគេ A ហ្នឹងគឺជាជ្រុងរបស់ត្រីកោណមួយនេះនិយាយយើងរកជ្រុងរបស់ត្រីកោណ D C E S ហ្នឹងចេញយើងរកឃើញហើយអញ្ចឹងបើនេះបើខ្ញុំមើលទៅខ្ញុំបានអីគេខ្ញុំបានអឺអឺ x y x y ហ្នឹងស្មើជាមួយនឹង a b អា a d នៅលើ a b អញ្ចឹងខ្ញុំអាចរកជ្រុងបានតែចែកអ្នកគ្នាចាំអត់ខ្ញុំយើងស្គាល់ a b ត្រូវអត់យើងស្គាល់ a b អញ្ចឹងបើយើងស្គាល់ a b ហើយគឺយើងទាញរក a d បានហើយថា a d ស្មើជាមួយនឹង x គុណជាមួយនឹង13ថាត្រូវអត់ខ្ញុំនិយាយត្រូវអត់ហាត្រូវអត់អញ្ចឹងបើ x គុណ13អញ្ចឹងយើងយក 13x យើងទាញរក x ស្មើ AD លើ13អាដែលដែល30ម៉ែត្រ OK ចុះខ្ញុំមានផលគុណវិញឧមាថាខ្ញុំមាន x គុណ y បើខ្ញុំមាន x គុណ y មិនខ្ញុំបានអឺអឺ AD លើ13គុណជាមួយនឹង BE លើអេតែសំខាន់ត្រីកោណហ្នឹងយើងត្រូវរកជ្រុង D E D B តាយើងមិនត្រូវរកជ្រុង A D B C ទេអូចាប់បាទអញ្ចឹងលំហាត់ហ្នឹងខ្ញុំអត់គិតអត់ចេញទេនេះតោះសម្រាប់បាច់គិតទេចាំចាំគិតចេញចាំគិតទៀតយ៉ាមានប៉ុណ្្នឹងឯងអញ្ចឹងប្រហែលទីអីអឺអស់ថ្មច្រើននេះខ្ញុំយូរហើយអត់ដែលធ្វើបានវីដេអូយូរជាងទេលើកទី1ក្នុងឆាកជីវិតធ្វើវីដេអូយូរអញ្ចឹងអញ្ចឹងរម៉ាំងទី2វាចាំស្អែកណាស្អែកឈប់តាអត់ស្អែកថ្ងៃសៅរ៍តាតែតនេច្រើនណាស់ OK ចាំស្អែកចាំធ្វើក៏បានដែរអត់អីត្រូវអឺនេះហងអញ្ចឹងអឺជាចុងក្រោយវីដេអូនេះក៏ឈានមកដល់ទីបញ្ចប់ហើយសូមអរគុណទៅកាន់លោកអាដាមលោកជំទាវអស់លោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីដែលបានស្ដាប់ចូលរួមស្ដាប់និងស្ដាប់នៅវីដេអូនេះរហូតដល់ទីបញ្ចប់ សូមឲ្យអ្នកទាំងអស់គ្នាលោកអាដាមលោកជំទាវរកស៊ីទទួលទានមានបាន មានប្រាក់មានកាក់មានទ្រព្យសម្បត្តិមានចំណេះដឹងពាសពេញខ្លួនហើយសូមឲ្យអ្នកទាំងអស់គ្នាកុំលេងហ្គេមច្រើនពេកហើយរៀនសូត្រឲ្យបានច្រើនបាទអត់ចង់ប្រឡងនៅធ្លាក់OK អញ្ចឹងសូមអរគុណនិងសូមជម្រាបលា។